បងប្អូនថ្ងៃនេះបើបីស្ដាយហ្នឹងទុំហ្មងស្ដាយបេះអត់តន់ស្ដាយបារាំងបេះអត់តន់ទុកពូជឥឡូវហ្នឹងបេះក្របវាចាស់ក្របវាទុំអញ្ចឹងណានេះវាផ្លែវាទុំអស់ហើយអញ្ចឹងយើងយកទុកពូជដាំឆ្នាំក្រោយស្ដាយបារាំងណាទុំអូលពៅប៉ុណ្ណាណៃបើធំហ្នឹងណាអូយធំណាស់បើខ្ញុំដាក់ស្លឹកនឹងទុកខ្ចប់នេះល្ពៅខ្ញុំឆ្នាំនេះបានគួសមមើលនេះវាផ្លែនៅក្នុងនោះនេះបងប្អូននេះបានស៊ុយខ្ញុំទឹកបដោះអញ្ចឹងហ្នឹងហើយយើងបដោះប៉ុណ្ណឹងទៅញ៉ាំតសម្រាប់យើងដាំតែមិន4 5ដើមអញ្ចឹងទៅបេះញ៉ាំទៅហ្នឹងហើយបេះតទៅសម្រាប់នេះបងប្អូនហើយពេញប៉ោះខ្ញុំឆ្នាំនេះបានច្រើនគេឆាយផ្កាអស់ហើយអត់បានកាត់ញ៉ាំហ៎អត់បានកាត់ញ៉ាំគេឆាយផ្កាបើជីថ្វល់ត្រីនោះញ៉ាំបានរហូតនោះម្ទេសទំផ្លែទំផ្កាអូយពេញប៉ោះបងប្អូនពេញប៉ោះនេះច្រើនញ៉ាំអស់ទេពេញប៉ោះហ្នឹងមកឃ្លោកគេឃ្លោកពេញប៉ោះនេះពូជមកពីរ៉ូម៉ានីមើលតកួនខ្ញុំបេះហូបបានតែហូបចលក់សៀងឆាពេញប៉ោះនៅដើមត្រាវអូនេះទៅសក់សក់ធម្មសក់នៅខាងនោះពីរទៀតទៅសក់មកឃើញឲ្យបងប្អូនហ្នឹងហើយនេះមកមើលនេះស៊ូជីនីនេះចាស់ដូចកន្លាច់បងប្អូនស្ងោឆ្អឹងជ្រូកអានេះក៏នេះដែរអានេះគេហៅកន្លាច់មេស៊ីកូខ្ញុំហៅកន្លាច់មេស៊ីកូអូយនេះល្អបងប្អូនហើយល្ពៅចាំមើលខ្ញុំឲ្យមើលល្ពៅផ្លែមួយនេះនៅលើនេះឆ្ដោយនេះល្ពៅនេះទៅក្តាប់អានេះស្លាត់នោះបេះធៀងទៅញ៉ាំទៅហើយផ្កាទុកពូជពីកោនឹងមួយទៀតហើយដើមរ៉ឺបៀតឆៃថាវបងប្អូនឆៃថាវអូល្អបងប្អូនអានេះក្របតាំងអោទុកក្របទុកពូជដាំទុកពូជតាំងអោនេះអូនេះក្តាប់មួយនេះទំក្តាប់លាក់ស្មៅនេះស្ដាយទំផ្កាស្ដាយនេះស្ដាយទ្រឿងបងប្អូនដីដូចជាដីខ្ញុំដឹងប្រហែលការ៉េទេអ្នកខ្ញុំមានពោតមានល្ពៅមានឃ្លោកនៅដើមឃ្លោកក៏ហើយនោះខាងនោះមានពោតដែរហើយមាន blackberry ហើយខាងក្នុងនោះមាន raspberry និយាយទៅប្រហែល10 20មុខដែរបន្លែខ្ញុំហើយនៅក្នុងរោងមានពេញប៉ោះមានឃ្លោកមានម្រះកស៊ូនោះខាក់ណាបងប្អូនហ្នឹងណាស្ដែកនោះទុកពូជអូអានេះធំទៅនេះវ៉ាវ